ផ្លូវចិត្តហ្នឹង300នាក់ណាហ្នឹងនៅទី8មួយទី8រុស្ស៊ីជារឿងមួយគ្រោះថ្នាក់ដែរដោយសារយើងមិនបានជាចិត្តទុកដាក់តែដល់អញ្ចឹងយើងប្រដែតប្រដៅចិត្តនឹងរហូតដល់ថ្នាក់វាមានបញ្ហាសំខាន់ណាស់ដែលយើងត្រូវធៀបខ្លួនឲ្យហើយកុំចាំដល់ពេលវាឈឺចាំព្យាបាលអានឹងអាចថ្នាំជួយបានលោកគ្រូពេទ្យគាត់ប្រាប់ថាក្នុងមួយថ្ងៃនឹងមានអ្នកជំងឺចូលទីពេទ្យនឹងប្រហែលជាល្បាក់1000អ្នកហើយក្នុងចំណោម1000អ្នកនឹងគាត់ប្រាប់ថាអ្នកដែលមានវិបត្តិផ្លូវចិត្តនឹងប្រហែលជា500អ្នកឯងហើយគាត់ថាជារឿងមួយគ្រោះថ្នាក់ណាស់ដែលយើងមិនបានរក្សាចិត្តនឹងឲ្យបានល្អហើយដល់ពេលវាកើតទៅជាជំងឺបានទៅព្យាបាលវាពិបាកទាំងអ្នកព្យាបាលវាពិបាកទាំងអ្នកជំងឺហ្នឹងអ្នកខ្លះគិតច្រើនពេកស្មុគស្មាញពេករហូតដល់ថ្នាក់ដេកមិនលក់បក់មិនហើយហូបបាយមិនឆ្ងាញ់ធ្វើអីកើតវាស្តាក់ហ្នឹងហ្មងវាអស់កម្លាំងជីវិតហ្នឹងវាលែងសូវមានន័យអីទៀតទៅវាអស់សង្ឃឹមអញ្ចឹងណាអញ្ចឹងបានជាតើយើងរៀបចំចិត្តគំនិតពីមិនទាន់ឈឺទៅកុំចាំដល់ខ្លួនឈឺតើកាលណាយើងចាំដល់ឈឺហើយបានទៅព្យាបាលវារឿងយឺតបន្តិចប៉ុន្តែបើយើងរៀនអប់រំចិត្តយើងតាំងពីមិនទាន់មានបញ្ហាហ្នឹងទៅជៀសវាងកុំឲ្យឈឺទាន់អានឹងឧបមាដូចថាយើងហូបអាហារដែលល្អល្អទៅកុំឲ្យវាឈឺទាន់ដល់ឈឺវាពិបាកឬក៏ថាបើមេឃភ្លៀងទេកុំដាក់កាត់ភ្លៀងដំបូងហ្នឹងវាអាចនាំឲ្យឈឺអញ្ចឹងទៅអាហ្នឹងយើងការពារវាមិនប្រសើរជាព្យាបាលយ៉ាងណាជំងឺតាមផ្លូវចិត្តហ្នឹងវាតលយើងជៀសវាងឬក៏ថាការពារពីដំបូងទៅអ្នកខ្លះតាមការសិក្សាឃើញថាមនុស្សសម័យបច្ចុប្បន្ននេះមានវិបត្តិផ្លូវចិត្តច្រើនហើយគួរឲ្យចម្លែកទៀតនោះគឺថាអ្នកដែលមានវិបត្តិផ្លូវចិត្តភាគច្រើនតែយុវជនហើយគេសួរសំណួរទៅហេតុអីបានយុវជនមានវិបត្តិផ្លូវចិត្តច្រើនចម្លើយមួយគឺថាមនុស្សចាស់មានបទពិសោធន៍ជីវិតដើម្បីទទួលយករឿងរ៉ាវក្នុងជីវិតនឹងច្រើនជាងក្មេងមិនធ្លាប់មានបទពិសោធន៍ដើម្បីទទួលរឿងរ៉ាវក្នុងជីវិតហ្នឹងឯងតែអញ្ចឹងរឿងអីកើតឡើងបន្តិចឧបមាថាម៉ែស្ដីឲ្យបន្តិចប្រឡងធ្លាក់សង្សារបែកចិត្តទៅវាងឹតឈឹងហ្មងវាទិដ្ឋិជីវិតនេះវាលែងមានន័យអីទៀតទៅវាងឹតសូន្យសងគ្មានខ្លឹមសារអីទៀតទេដល់តែអាសមត្ថភាពដើម្បីទទួលយករឿងក្នុងជីវិតហ្នឹងវាតិចវានាំឲ្យមានវិបត្តិអ្នកខ្លះអាដៃអាជើងអ្នកខ្លះលេបថ្នាំអ្នកខ្លះលោតទឹកអ្នកខ្លះមូម៉ៅពេកទៅមានដល់ថ្នាក់សម្លាប់ម៉ែសម្លាប់ឪដែរដល់ថ្នាក់គ្រឹងញៀនអីចឹងតែហើយនៅសង្គមយើងនោះវាមានផ្នែកគំនិតខុសឆ្គងមួយគិតថាធម៌អាហ្នឹងវាសម្រាប់តែមនុស្សចាស់ឬក៏ប្រសង់អ្នកបួសនៅវត្តទេហើយក្មេងៗហ្នឹងមិនទាន់ដល់ពេលរៀនធម៌ទេខ្ញុំកណាថាភាពគិតថាផ្នែកគំនិតហ្នឹងមិនត្រូវពីព្រោះពពុទ្ធបដៅមកហ្នឹងគឺបដៅមេរៀនរបស់ព្រះអង្គហ្នឹងគឺជួយឲ្យជីវិតហ្នឹងដើរផ្លូវត្រូវជួយឲ្យ
មានសមត្ថភាពគ្រប់គ្រាន់ដើម្បីគ្រប់គ្រងចិត្តគ្រប់គ្រងជីវិតខ្លួនឯងហ្នឹងឲ្យបានល្អយើងឧបមាថាបើអ្នកឈឺបើទោះជាក្មេងក៏ទៅពេទ្យមនុស្សចាស់ឈឺក៏ត្រូវទៅពេទ្យដែរហើយសួរថាឈឺរងថ្ងៃហ្នឹងក្មេងវាមិនចេះឈឺចិត្តទេឈឺតែចាស់ទេថាមែនទេតាមការស្រាវជ្រាវហ្នឹងគេប្រាប់ថាមនុស្សក្មេងយុវជនហ្នឹងឈឺចិត្តហ្នឹងច្រើនជាងមនុស្សចាស់ទៅទៀតអញ្ចឹងបានយើងគួរតែស្វែងយល់អំពីការគ្រប់គ្រងចិត្តខ្លួនឯងហ្នឹងលោកគ្រូពេទ្យប្រាប់ថាបើឧទាហរណ៍វា stress ពេកវាមួម៉ៅពេកឬក៏មានវិបត្តិផ្លូវចិត្តហ្នឹងគេប្រាប់ឲ្យដំណាក់កាលដំបូងហ្នឹងគឺថាដូរអេរយាបត់រស់នៅឧទាហរណ៍ធ្លាប់នៅស្មុកម្នាក់ឯងក្នុងកន្ទប់អញ្ចឹងទៅអាចចេញទៅក្រៅទៅជជែកលេងមួយមិត្តភក្តិដើរលេងលំហែកាយអីហ្នឹងគុំឲ្យវានៅសុបទ្រុបនៅក្នុងបន្ទប់ហ្នឹងវាគិតអីមិនចេញវាស្មុកវានៅក្នុងប្រអប់ហ្នឹងដូចកៀងហ្មងអញ្ចឹងបានថាគាត់ថាឲ្យដូរអេរយាបត់រស់នៅដូរទាំងម្ហូបអាហារសម្រាប់បរិភោគហ្នឹងទៅមិនហូបអាហារណាដែលវាជួយដល់សុខភាពណាហ្នឹងអាហ្នឹងមួយវិធីសាស្ត្រមួយដែលថាធ្វើឲ្យចិត្តហ្នឹងវាស្រស់ថ្លាវាកុំឲ្យសញ្ញទៅមុខមួយចំណុចមួយទៀតរឿងការរៀបចំចិត្តគំនិត meditation ហ្នឹងការស្ដាប់ធម៌ការទទួលអវាទពីព្រះសង្ឃការធ្វើសមាធិគាត់ក៏ប្រាប់ដែរថាហ្នឹងក៏ជួយបញ្ហាផ្លូវចិត្តហ្នឹងជាដំណាក់កាលដំបូងអ្នកដែលមិនទាន់ធ្ងន់ធ្ងរអានសភៅអប់រំចិត្តអីចឹងទៅបាទមួយទៀតនោះគាត់ថាបើធ្ងន់ធ្ងរអាហ្នឹងត្រូវតែប្រើថ្នាំហ៍ហើយថ្មសួរទៅជើបអញ្ចឹងប្រើថ្នាំរហូតទៅគាត់ថាបើសិនជាមេរោគចិត្តហ្នឹងវាចូលទៅស៊ីប្រព័ន្ធខួរក្បាលអស់ហើយអាហ្នឹងត្រូវប្រើមួយជីវិតណាថ្នាំរំងាប់អារម្មណ៍ហ្នឹងអញ្ចឹងបានខ្ញុំគិតថាពីគិតឃើញថាយើងគួរស្វែងយល់ឲ្យហើយកុំឲ្យវាធ្លាក់នៅក្នុងដៅហ្នឹងហើយមនុស្សសម័យឥឡូវនេះភាកច្រើនណាស់មានបញ្ហាហ្នឹងហ្មងវាស្មុគស្មាញនឹងរឿងការងារវាស្មុគស្មាញនឹងរឿងគ្រួសារវាស្មុគស្មាញនឹងរឿងរស់ស៊ីហើយដល់អញ្ចឹងយើងបដែតបដោចិត្តហ្នឹងឲ្យល្វើល្វាយច្រើនឲ្យអាខឹងតិចទៅច្នៃតិចទៅវើល្វាយតិចទៅហើយដល់ចុងមេរោគចិត្តហ្នឹងវាពេញខ្លួនមកអាហ្នឹងវាអានឹងបើឧទាហរណ៍ថាយើងអត់ដែរបច្ចុះព្រូនសោះឬក៏អត់ដែរបច្ចុះសត្វល្អិតសោះចឹងសត្វល្អិតហ្នឹងវានៅពេញខ្លួនដល់នៅពេញខ្លួនវាធ្វើឲ្យយើងរហេះរហាធ្វើអីហូបទៅអាមេរោគអាសត្វល្អិតហ្នឹងវាសញ្ជក់ជាតិអស់យើងមានបានអីយ៉ាងណាចិត្តរបស់យើងកាលណាវាស្មុគស្មាញពេកវាដូចថាអស់កម្លាំងកាហែងមកធ្វើស្អីកុំកើតអញ្ចឹងយើងត្រូវរក្សាចិត្តហ្នឹងពីដំបូងទៅទាំងក្មេងទាំងចាស់មិនគិតថាធោអាឬក៏មេរៀនជីវិតហ្នឹងសម្រាប់តែមនុស្សចាស់មែនទេគឺសម្រាប់គ្រប់គ្នាអ្នកដែលមានចិត្តមានវិញ្ញាណរស់នៅត្រូវតែមានវិធីសាស្ត្រសម្រាប់រក្សាចិត្តនឹងឲ្យបានល្អទើបអាចជីវិតនឹងបានសុខទៅបានបើមិនចឹងទេជីវិតនឹងវាកើតទុក្ខរហូតដល់ថ្ងៃស្លាប់ទៅវិញពីព្រោះជីវិតនឹងវាមានរឿងច្រើនណាស់ដែលនាំឲ្យយើងកើតទុក្ខហើយបើយើងបដែតបដោយតាមខ្យល់បក់បោកក្នុងជីវិតនឹងយើងគឺមានសេចក្តីសុខទេយើងរៀនរក្សាចិត្តតាំងពីការចេះអត់ធន់ណាក្នុងជីវិតហ្នឹងវាមានពេលខ្លះបានដូចចិត្តវាមានពេលខ្លះមិនបានដូចចិត្តទេវាមានពេលខ្លះគេ
សរសើរពេលខ្លះគេនន្ទាពេលខ្លះជួបពេលខ្លះព្រាត់ពេលខ្លះរោស៊ីចំណេញពេលខ្លះរោស៊ីខាតអញ្ចឹងអានឹងមានបញ្ញាមួយមានសមត្ថភាពមួយអាចទទួលរឿងរ៉ាវក្នុងជីវិតនឹងបានយើងទទួលស្គាល់ថាជីវិតនឹងវាត្រូវតែជួបរឿងអញ្ចឹងយើងឧបមាដូចជាថាយើងទទួលស្គាល់ថាភ្លើងវាក្តៅអញ្ចឹងហើយយើងទៅជេរភ្លើងថាម៉េចវាក្តៅទៅជេរបានត្រឹមជេរហ្នឹងវាមានទៅដូរអាភ្លើងនឹងឲ្យត្រជាក់មកវិញអីវាភ្លើងវានៅតែក្តៅអញ្ចឹងឬក៏ថាបើយើងទៅជេរដើមថ្នោតហើយម៉េចក៏ខ្មៅក៏ឃ្លៀចអញ្ចឹងយើងទៅជេរចេះទៅជេរបានណាយើងអ្នកប្របាក់ចិត្តប៉ុណ្ណាយើងទៅដូរអាសារជាតិដើមថ្នោតឲ្យវាមកសវិញវាមិនបានទេយ៉ាងណាជីវិតហ្នឹងក៏អញ្ចឹងដូចគ្នាវាមានរឿងដែលត្រូវកើតឡើងក្នុងជីវិតហ្នឹងជាធម្មតាអញ្ចឹងតលរៀនមេរៀនជីវិតអញ្ចឹងទើបយើងមិនសូវកើតទុកវាឧបមាដូចថ្នាក់ដែលប្រឡងបាក់ឌុបអញ្ចឹងបើគ្នារៀនមួយឆ្នាំហ្នឹងប្រឹងរៀនពេញមួយឆ្នាំហើយដល់ពេលថ្ងៃប្រឡងមកដល់គ្នាអត់សូវភ័យទេពីព្រោះហេតុអីពីព្រោះគេរៀនមេរៀនហ្នឹងចេះអស់ហើយយ៉ាងណាក្នុងជីវិតរបស់យើងហ្នឹងក៏អញ្ចឹងដែរក្រៃយើងដឹងថាជីវិតហ្នឹងវាអញ្ចឹងវាមានឈឺវាមានជាវាមានខាតវាមានចំណាញ់វាមានល្អវាមានអាក្រក់អញ្ចឹងយើងមិនតក់ស្លុតពេកទេហើយយើងក៏មិនប្រាថ្នាថាសូមឲ្យបានតែល្អដែរយើងប្រាថ្នាយើងចង់រស់ស៊ីចង់មានសុខភាពល្អចង់ជួបជុំគ្រួសារហ្នឹងជាបំណងប្រាថ្នារបស់មនុស្សប៉ុន្តែវាមិនមែនចេះតែបានតាមយើងចង់ទេអញ្ចឹងវាតលើយើងមានសមត្ថភាពមួយរៀនទទួលការពិតនៅក្នុងជីវិតហ្នឹងទើបវាមិនសូវកើតទុក្ខខ្លាំងអាហ្នឹងយើងត្រូវចេះនឹងមួយមេរៀនជីវិតហ្នឹងចំណុចមួយសំខាន់មានបញ្ញាហើយនឹងខន្តីទៅជាមួយផងចេះយោគយល់អធិស្ឋៃឲ្យគ្នាតើរឿងណាដែលយើងអាចលើកលែងទោះលើកលែងបានលើកលែងទៅពីព្រោះតែកាលណាយើងគឺគេធ្វើខុសអីហើយយើងរាប់រងយកមកទុកក្នុងដើមទ្រូងនោះវាក្តៅតែខ្លួនយើងហ្នឹងឯងខឹងឲ្យគុំទុកនឹងដូចយើងដេកឲ្យភ្លើងអញ្ចឹងអ្នកក្តៅយើងគេគឺខ្លួនឯងនឹងឯងអញ្ចឹងតើវាមានអញ្ចឹងវាមានអង់គ្លេសហៅ forgiveness ហ្នឹងគឺថាការលើកលែងទោសលើកលែងទោសហ្នឹងមិនមែនដើម្បីតែឲ្យគេបានសុខទេវាសំខាន់គឺយើងនឹងឯងជាអ្នកបានសុខយើងនឹងឯងជាអ្នកស្រាលអ្នកខ្លះទៅអត់ដូចថាគិតតែរឿងប្រមោលរឿងអខអខមកទុកក្នុងគូក្បាលយើងនឹងប្រទេសគូក្បាលយើងវាខ្លាយទៅជាធុងសម្រាមរឿងគេស្ដីឲ្យមួយខែមុននៅតែនឹកឡើងក្តៅឆេវអញ្ចឹងដែរហើយតាមពិតទៅអាពាក្យសម្ដីនោះវាហោះហើរចូលក្នុងអាកាសបានទៅហើយប៉ុន្តែថាចិត្តនឹងវាល្ងងចិត្តនឹងវានៅតែសំអារឿងអខអខហ្នឹងថាហេតុអីបានវាអញ្ចឹងថាវាមកវាទម្លាប់ហើយយើងជួនកាលយើងមិនដឹងថាអានឹងមិនល្អទៅទៀតហោះវាគូក្បាលយើងនេះវាមិនមែនធុងសម្រាមវាតលថាបើមានរឿងខកខកអីអញ្ចឹងទៅយកបោះចោលកណោសម្រាមឬកប់ក្នុងដីឬថាយកដាក់ក្នុងប្រគុណកាច់ទឹកឲ្យវាទៅបាត់ទៅកុំសំរឿងខកខកហ្នឹងច្រើនពេកគូក្បាលយើងហ្នឹងបើនិយាយវារឿងហាត់នេះវិញវាមានផ្ទុកកន្លែងផ្ទុកទិន្នន័យហើយបើយើងយកអាទិន្នន័យអាក្រក់ក្រក់ហ្នឹងមកទុកក្នុងគូក្បាលច្រើនពេកវាណែនណាវាអត់មាន space សម្រាប់ទុកទិន្នន័យល្អល្អហ្នឹងអានោះរឿងដែលក្រក់ដែលកើតឡើងក្នុងជីវិតហ្នឹងវាដូចជាអីចាខ្មោចនឹងងាប់បាត់ហើយហើយតែខ្មោចងាប់គេយកទៅកប់ហើយគេមិនទុកនៅលើផ្ទះអោបរឹតអីទៀតទេគេមិនទុកហាត់ទេខ្មោចនឹង
យ៉ាងណារឿងនៅក្នុងជីវិតហ្នឹងអារឿងដែលកន្លងផុតទៅហើយរឿងព្រាត់ព្រះរឿងសោកសៅរឿងអីហ្នឹងអាហ្នឹងដូចខ្មោចងាប់ចឹងយកទៅកប់ទៅគឺគុំហើយគុំអាសាទៅកោះយកមហិតវិញអីតែហិតទៅវាក្តៅវាកាហាយអមនុស្សច្រើនមនុស្សយើងច្រើនហ្នឹងវាមនុស្សភាគច្រើនហ្នឹងវាអញ្ចឹងហ្មងគឺថាអារឿងល្អល្អមិនសូវជាមិនសូវជាចាំប្រមាណទេប៉ុន្តែបើរឿងអាក្រក់ៗហ្នឹងចាំចាំហ่ะហើយដល់ពេលចាំវាកើតទុកខ្លួនឯងវាល្ងងចិត្តហ្នឹងណាអញ្ចឹងតើលើយើងព្យាយាមអាសាដកអារឿងស្មុគស្មាញហ្នឹងចេញពីចិត្តហើយដើម្បីដកអាហ្នឹងបានវាតើមានស្មារតីមួយព្រះអង្គសំដែងពីរឿងសតិភាសាក្នុងធម៌ហ្នឹងប៉ុន្តែកុំឲ្យគិតថារឿងធម៌អាហ្នឹងវាសម្រាប់តាតាជីដូនជីសម្រាប់តាចាស់ចាស់ណាមិនមែនទេជាថ្នាំព្យាបាលជំងឺហើយថ្នាំព្យាបាលជំងឺនេះវាមានសម្រាប់ទាំងក្មេងទាំងចាស់អញ្ចឹងស្មារតីហ្នឹងជួយឧទាហរណ៍ថាដូចជាបលិសយាមផ្លូវឬក៏សំតសុខយាមផ្លូវអញ្ចឹងណាមុននឹងចូលកន្លែងណាមួយបលិសឆែកថាមានអាវុធមានជាតិផ្ទុះអីអត់មុននឹងចូលកន្លែងគេនឹងមុននឹងចូលទូតអាមេរិកកាំងឬក៏ទូតអីចឹងយ៉ាគេឆែកអស់ហើយយ៉ាងណាចិត្តយើងវាតលមានបលិសមានសន្តិសុខការពារអញ្ចឹងទើបវាមិនសូវមានចោលវាមិនសូវមានគ្រឿងញៀនចូលទៅក្នុងចិត្តរបស់យើងហើយបើមិនអញ្ចឹងឯងយើងវាស្អីគេចូលទេវាតលអញ្ចឹងបើរឿងមិនល្អកើតឡើងខ្ញុំគណថាភាពស្ដាប់លោកសំដែងថាបើរឿងណារឿងកខ្រក់ហ្នឹងបើអាចចេញពីចូលពីតិចមកជាហៀងហើយចេញពីតិចទៅមកជាហៀងទៀតក៏អត់អីដែររឿងខ្លះណាកុំយកវាមកទុកក្នុងចិត្តច្រើនពេកបើមិនថារឿងណាល្អល្អចូលពីតិចមកជាហៀងហើយខ្ទប់ខាងនេះឲ្យវានៅក្នុងគូក្បាលយើងឲ្យបានច្រើនតិចអានកណ្ដាឲ្យបងប្អូនពិចារណាទៅចុះបើខ្ញុំកណ្ដាសុខភាពគ្រាន់តែលើកមកថាយើងដាក់កាមេរ៉ាសុវត្ថិភាពការពារចោលកុំឲ្យចូលផ្ទះឬក៏ថាដាក់សន្តិសុខការពារកុំឲ្យមានចោលមកលួចអីវ៉ាន់ក្នុងផ្ទះហ្នឹងព្រោះតែយើងគួរតែដាក់កាមេរ៉ាសុវត្ថិភាពឬក៏សន្តិសុខនឹងមុខទ្វារចិត្តនឹងកុំឲ្យអាក្រក់ក្រក់នឹងចូលមកក្នុងចិត្តច្រើនពេកហើយយើងគិតវិបដិសារីរឿងដែលកន្លងផុតទៅហើយរឿងមិនល្អក្នុងអតីតកាលនឹងហើយយើងចេះតែបដោយឲ្យវាចូលមកអញ្ចឹងក្នុងផ្ទះចិត្តរបស់យើងនោះវាសត្វតែចោសត្វតែក្រមគ្រឿងញៀនសត្វតែក្រមកាប់ដាវហើយដល់អញ្ចឹងវាមានអីបានសក់ឲ្យចិត្តវាមួម៉ៅក្តៅក្រហាយរហូតតែបើវាចូលមកហើយបើកទ្វារវាចេញទៅវិញម្ខាងទៀតកុំទុកវានៅរឿងរក្សាចិត្តសឹងស្មារតីនេះល្អល្អយើតែមែនតែនខ្ញុំកណាស្រឡាញ់ណាហើយនឹកឃើញថាមនុស្សយើងសក់ក្នុងជីវិតនេះបើខ្វះស្មារតីហើយគឺຕົកច្រើនណាតលមានស្មារតីនឹងរឹងមាំការពីចិត្តនឹងកុំឲ្យអ្នកខ្លះទៅគិតរឿងបារម្ភច្រើនពេកទៅរឿងដែលមិនទាន់មកដល់តិចវាអញ្ចេះតិចវាអញ្ចោះតិចរស់ស៊ីខាតតិចប្តីក្បត់ចិត្តតិចសង្សារបែកចិត្តតិចវាអញ្ចេះតិចវាអញ្ចោះដល់អញ្ចឹងវាវល់ក៏វាអត់បានសុខវាវល់អារឿងហ្នឹងមិនទាន់កើតឡើងហ្នឹងវានាំមកកើតទុកទៅវិញតាមពិតរឿងហ្នឹងមិនទាន់មកដល់សោះប៉ុន្តែយើងកើតទុកកើតទុកអាហ្នឹងវាតោះថាប្រឹងតាំងថ្ងៃហ្នឹងធ្វើឲ្យអស់ពីសមត្ថភាពទៅហើយបើថាមានរឿងអីកើតឡើងអាហ្នឹងយើងចាំគិតទៀតហើយយើងទៅគ្រប់គ្រងមិនបានអនាគតហ្នឹងយើងមិនដឹងវាសំខាន់ផុតយើងគ្រប់គ្រងអាបច្ចុប្បន្នក្នុងពេលឥឡូវហ្នឹងតែយើងអាចគ្រប់គ្រងចិត្តយើងបានអត់ទេអារឿងអក្រក់អក្រក់អារឿងស្មុគស្មាញហ្នឹងយើងយកមកគិតទេប៉ុន្តែកុំឲ្យវាស្មុគតាមរឿងហ្នឹងណាបើពុទ្ធវិញមកលើករឿងពុទ្ធទៅចុះបើថាតើកាលណាមេព្រះអង្គឲ្យញឹមមានន័យថាមានរឿងហ่ะហើយគឺថាពុទ្ធមានគេជេរអត់មានតែគ្នាហ្នឹងសម័យព្រះគេជេរមិនជេរតិចតួចទេគេជេរសិតតែ
សួរជេព្រះអង្គសិតតែមនុស្សអត់កំណើតទេណាមិនមែនជេធម្មតាធម្មតាទេអាប៉ុន្តែព្រះអង្គឈឺចាប់ដោយសារពាក្យជេហ្នឹងអត់រេម៉ណេម៉ណេព្រះអង្គរក្សាចិត្តបានមានបញ្ញាមានស្មារតីទទួលទៅជីវិតហ្នឹងវាមានពេលគេមានពេលគេជេអញ្ចឹងតែបើថាតែជាព្រះហើយហ្នឹងក៏នៅតែមានគេជេដែរគេមកដាក់ប្រាវប្រាវប្រាវអីចឹងទៅប៉ុន្តែក្នុងជីវិតហ្នឹងវាអញ្ចឹងអ្នកណាក៏មានលោកក៏មានគេជេអ្នកបាសបាសកាក៏នៅតែមានអ្នកគេជេអញ្ចឹងណាប៉ុន្តែយើងរក្សាមានបញ្ញាអញ្ចឹងទៅអញ្ចឹងយើងកុំឲ្យកុំឲ្យរវើរវាយទៅរឿងវបដិសារីស្ដាយក្រោយរឿងដែលកន្លងផុតទៅហើយហ្នឹងអ្នកខ្លះទៀតនិយាយច្រើនទៀតចុះអ្នកខ្លះទៀតម៉ែឪស្លាប់ហើយយំសោកបោកខ្លួនអញ្ចឹងទៅហើយបើកូនណាដែលមិនយំហ្នឹងគេចោទថាកូនហ្នឹងអត់ស្រឡាញ់ម៉ែទៅទៀតណោះបើសួរយំហ្នឹងបានអីដល់ម៉ែអត់ថាវាអត់ទេហើយសួរថាតើលយំបានឈ្មោះថាស្រឡាញ់ម៉ែថាមែនទេវាគួរតែធ្វើអីឲ្យអស់ពីចិត្តពីថ្លើមមុននឹងគាត់ស្លាប់ទៅគាត់ស្លាប់ទៅមិនយំទេយំទៅគាត់មកមកគាត់វិញវងជាមួយយើងយំហ្នឹងមានបានប្រយោជន៍អីដល់គាត់ណាគួរតែមានញោមម្នាក់នោះកូន4 3 4 5នាក់នាំគ្នាយំហើយដល់កូនមួយអត់យំគាត់ស្ដីឲ្យតែឯងមិនអត់យំអត់ស្រឡាញ់ឪអត់ទេតាំងបបងឯងយំគ្រប់គ្នាខ្ញុំយំទៀតមានណាធ្វើបន់ដោយខ្ញុំមួយអត់យំអានេះអានោះវាអញ្ចឹងវាជួនកាយយើងវាគិតខុសអញ្ចឹងអាហ្នឹងគ្រាន់តែត្រឡប់មកវិញថាអាវុបដិសារីស្ដាយក្រោយហ្នឹងអាវានាំឲ្យកើតទុកយ៉ាងអាមានញោមស្រីម្នាក់នោះគាត់មានចៅតែមួយឯងចៅប្រុសទៀតហើយដល់ពេលសម័យនាំគ្នាទៅលេងអំទូកក៏ឆ្នាំណាទេ 3-4 ឆ្នាំមុនហ្នឹងទៅជាប់នៅលើស្ពាននោះស្លាប់នៅលើស្ពានហ្នឹងទៅគាត់យំស្ដាយចៅហ្នឹងមួយឆ្នាំលះហើមភ្នែកអស់ជាប់ជំពាក់ហ្នឹងហើយសួរថាយំទៅវាបានចៅហ្នឹងមកវិញទៅវាមានបានស្អីបានតែកើតទុកខ្លួនឯងហ្នឹងហើយហើយអញ្ចឹងធ្វើម៉េចទៅធ្វើម៉េចបើម៉ែបើចៅស្លាប់ហើយយំធ្វើម៉េចវាមានតែធ្វើបន់ជូនអញ្ចឹងទៅវាធ្វើម៉េចបើយើងមនុស្សវាត្រូវតែអញ្ចឹងវាមានជួបវាមានព្រាត់វាមានកើតវាមានស្លាប់អញ្ចឹងអាហ្នឹងអញ្ចឹងអាហ្នឹងអាចិត្តរបស់យើងហ្នឹងតកណាអត់មានបញ្ញាហ្នឹងវាកើតទុកច្រើនណាស់អញ្ចឹងមានបញ្ញាហើយចេះខន្តីមានការយោគយល់អត់អោនគ្នារៀនញញឹមស្រស់ស្រាយគ្នាទៅវិញទៅមករៀននិយាយល្អពីគ្នារៀនជួយគ្នាកុំច្នែនកុំខឹងកុំអាក់អន់សុពន្ធចិត្តពេកបើថាអាក់អន់អីបន្តិចអាក់អន់ទៅហើយភ្លេចបាត់ទៅហើយធ្វើម៉េចរក្សាចិត្តនឹងឯនឹងនៅកុំគិតរឿងអាក្រក់អាក្រក់នឹងច្រើនពេកហើយកុំសូវមើលអារឿងអាក្រក់អាក្រក់គេជេរគ្នានឹងព្រឹងពេកហើយកុំមើលអារឿងក្តៅក្រហាយគេថាឆ្លោះគ្នាអញ្ចឹងយើងទៅចូលឆ្លោះជាមួយគេនឹងអ្នកខ្លះទៅខមមិនក្នុង Facebook នោះបើខឹងក្តៅក្រហាយឆេះទាំងអស់ទៅគ្នាអញ្ចឹងទៅឆេះពេញ Facebook អញ្ចឹងទៅអូវាឆេះវាណាមិនឆេះយើងវាមិនឆេះ Facebook ទេអា Facebook វាបានលុយដោយសារយើងឆ្លោះគ្នានឹងថាអាហ្នឹងអញ្ចឹងវាតលថារៀនកុំឲ្យខ្វល់មិនមែនថាកុំឲ្យខ្វល់ទេតែកុំឲ្យវិបដិសារីស្ដាយក្រោយនឹងច្រើនពេករឿងកន្លងផុតទៅហើយកន្លងផុតទៅហើយកុំបារម្ភពេករឿងណាដែលមិនទាន់កើតឡើងចាំវាមកដល់ចាំគិតគ្នាបើសំខាន់យើងរៀបចំណែចិត្តគំនិតបច្ចុប្បន្នណែគិតរឿងណាល្អល្អបើនិយាយរឿងណាល្អល្អបើថាជួបប្រស្រ័យជួបប្រស្រ័យមនុស្សណាដែលនាំឲ្យយើងចម្រើនចិត្តហើយមានស្មារតីជាប្រចាំក្នុងខ្លួនយើងនឹងដូចអង្គរៈការពីលោកធំអញ្ចឹងហើយអង្គរៈហ្នឹងជួយយើងឲ្យដើរក្នុងផ្លូវត្រូវបើថាមានគ្រោះថ្នាក់អង្គរៈហ្នឹងគេជួយទាញយើងមកកុំឲ្យបាញ់ត្រូវអញ្ចឹងថាអង្គរៈហ្នឹងអង្គរៈចិត្តហ្នឹងគឺថាមិនមែនអង្គរៈបេះដូងរឿងស្នេហាទេគឺថាអង្គរៈស្មារតីហ្នឹងការពីចិត្តហ្នឹងកុំឲ្យមានគ្រោះថ្នាក់ពេលមានរឿងរ៉ាវអីកើតឡើងក្នុងជីវិតពុបអង្គរៈនឹងមកក្បែរចិត្តនឹងហ្មងគឺសតិនឹងមកក្បែរចិត្តនឹង
ថានៃមានរឿងនេះហើយអញ្ចឹងយើងប្រយ័ត្នប្រយែងកុំឲ្យមានគ្រោះថ្នាក់អារឿងនឹងមកដល់កុំឲ្យដូចថាបេបាញ់មកអញ្ចឹងយើងក្រាបអញ្ចឹងរឿងកើតឡើងក្នុងជីវិតនឹងដូចបេបាញ់មកអញ្ចឹងហើយយើងក្រាបទៅយ៉ាងណាអាក្រាបនឹងជាឈ្មោះនៃសតិស្មារតីទទួលយករឿងរ៉ាវដែលកើតឡើងក្នុងជីវិតដោយមិនមានភ័យតក់ស្លុតតើសាងសមត្ថភាពផ្លូវចិត្តអញ្ចឹងទើបជីវិតនឹងបានសុខច្រើនហើយនឹងចូលរួមប៉ុណ្ណឹងចុះអរគុណច្រើន